បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គមYouTube ទាំងអស់គ្នាបាទខណៈពេលដែលខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមកថ្មីៗមកជម្រាបជូនដែលមានចំណងជើងថាបងក៏ទាហានអូនក៏ទាហានពេលដែលទៅយាមបានពីអ្នកស្រីពេលអូនរងាបងនៅក្បែរថ្លៃមិនអោយរូបស្រីទាស់ចិនណា បាទមុនចូលទស្សនាក្នុងតាមដានព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និងShare និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទមនុស្សគ្រប់រូបកើតមកគឺច្បាស់ណាស់គឺនឹងមានគូរៀងៗខ្លួននៅពេលអនាគតព្រោះធម្មជាតិគឺតម្រូវឲ្យមនុស្សទាំងអស់មានគូមានស្នេហាដើម្បីបង្កើតជាកូនចៅនិងជួយមើលថែទាំគ្នានៅពេលដែលចាស់ទៅហើយស្នេហាកើតចេញពីការស្រឡាញ់គ្នាទៅវិញទៅមកស្រ
ណាដែលស្រឡាញ់គ្នាយ៉ាងខ្លាំងហើយនោះខាងប្រុសនឹងព្យាយាមរកលុយដើម្បីចូលដណ្ដឹងមនុស្សដែលខ្លួនស្រឡាញ់ធ្វើជាប្រពន្ធរបស់ខ្លួនពេញច្បាប់ក្រឡេកមកមើលគូស្នេហ៍មួយគូនេះវិញដែលជាអ្នកទាំងពីរគឺមានមុខងារក្នុងស្ថាប័នរដ្ឋដូចគ្នាបងជាទាហានអូនក៏ទាហានដែលនេះពិតជាសម័យនិស័យយ៉ាងពិតប្រាកដដែលបណ្ដាលឲ្យអ្នកទាំងពីរជួបគ្នាទន្ទឹមនឹងនេះផងដែរគូស្នេហ៍មួយគូនេះថតរូប Pre-wedding ជាមួយគ្នាដែលពិតជាស័ក្តិសមឥតខ្ចោះតែម្ដងមិនថាឈុតសម្លៀកបំពាក់កម្ពស់និងរូបរាងនោះទេពិតជាស្រស់ស្អាតខ្លាំងណាស់ជាមួយនេះផងដែរបើយោងទៅតាមករណី Facebook ឈ្មោះរិទ្ធដែលជាជាងរូបថតបានមានពាក្យពេចន៍លើកឡើងយ៉ាងដូចនេះថាបងក៏ទាហានអូនក៏ទាហានពេលដែលទៅយាមបបានពីអ្នកស្រីពេលអូនរងាបងនៅក្បែរថ្លៃមិនឲ្យរូបស្រីទាស់ចណ្ដាក្តីស្រឡាញ់ចេញពីបេះដូងទុកជូនអូនបាទនេះគឺជាពាក្យពេចន៍បាទរបស់បងប្រុសម្នាក់គាត់បាទគាត់មានមុខងារជាទាហានដូចគ្នាបាទឥឡូវនេះបានថតរូប Pre-wedding និងចូលរោងការនៅពេលឆាប់ៗនេះហើយបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា